5ចំណុចគួររៀនពីអាលីបាបា នេះជាមេរៀនត្រូវបានដកចេញពីសៀវភៅ Alibaba World របស់អ្នកនិពន្ធ Porter Erisman សៀវភៅនេះគឺជាជម្រើសដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់អ្នកដែលមានចំណាប់អារម្មណ៍នៅក្នុងរបៀបដើម្បីធ្វើឲ្យមានកេរ្តិ៍ឈ្មោះនិងឥទ្ធិពលជាសកលពីគម្រោងនៃការចាប់ផ្ដើមអាជីវកម្ម1មិនត្រូវបោះបង់ដោយការបរាជ័យម្ដងជាពីរដងនោះទេគ្រប់គ្នាស្គាល់ក្រុមហ៊ុន Alibaba ដែលជាពិភពពាណិជ្ជកម្មអេឡិចត្រូនិកធំជាងគេបំផុតដែលលោកចេកម៉ាបានបង្កើតឡើងប៉ុន្តែមិនមានមនុស្សច្រើនទេបានដឹងពីគេហទំព័រ China Page ជាការចាប់ផ្ដើមគម្រោងអាជីវកម្មលើអ៊ីនធឺណិតហើយត្រូវបានបញ្ចប់មុនពេលដែលគាត់មានគំនិតបង្កើតក្រុមហ៊ុន Alibaba នាពេលបច្ចុប្បន្ននេះនៅពេលដែលយើងទទួលបានជោគជ័យហើយវាមានមនុស្សតិចណាស់ដែលនឹងចងចាំការបរាជ័យជាច្រើននៅក្នុងថ្ងៃដំបូងនៃការចូលទៅក្នុងទីផ្សារការស្វែងរកក្រុមហ៊ុន Alibaba ក្រុមហ៊ុនដែលទទួលបានជោគជ័យឬអ្នកជោគជ័យទាំងនោះអាចធ្លាប់បរាជ័យច្រើនណាស់លោកចេកម៉ាទទួលបានជោគជ័យភាពខ្លាំងហើយបរាជ័យខ្លាំងដែរគ្រប់គ្នាស្ទើរតែភ្លេចថាគាត់បានធ្លាក់ក្នុងការចូលរៀននៅសាកលវិទ្យាល័យដល់ទៅ2ដងការបរាជ័យឧបសគ្គច្បាស់ណាស់ថាត្រូវតែជួបប្រទះលើការចាប់ផ្ដើមក្នុងដំណើរការអាជីវកម្មប៉ុន្តែប្រសិនបើអ្នកចង់ទទួលបានជោគជ័យប្រកបដោយនិរន្តរភាពសហគ្រិនត្រូវតែជឿថាសុបិនរបស់ពួកគេនឹងក្លាយជាការពិត2រៀបចំសម្រាប់រដូវរងាតាំងពីនៅរដូវក្តៅក្នុងឆ្នាំ2000ក្រុមហ៊ុន Alibaba មិនមានបញ្ហារឿងលុយកាក់ទេដោយសារតែពួកគេបានប្រមូលផ្ដុំទុននិងលក់ហ៊ុនអ៊ីនធឺណិតមានតម្លៃខ្ពស់ទោះបីយ៉ាងណាដើម្បីធានាថាក្រុមហ៊ុន Alibaba បានការពារអតិបរមាលោកចេកម៉ាបានសម្រេចចិត្តដើម្បីបង្កើតមូលនិធិបន្ថែមទៀតពី SoftBank បន្ទាប់មកប៉ុន្មានខែក្រោយទីផ្សារអ៊ីនធឺណិតមានវិបត្តិទុនវិនិយោគនៅក្នុងការចាប់ផ្ដើមត្រូវបានអស់ឧបមាថាលោកចេកម៉ាមិនរមមូលនិធិពី SoftBank សម្រាប់ជាទុនក្នុងចក្ខុវិស័យវែងរបស់ខ្លួនក្រុមហ៊ុន Alibaba ប្រហែលជាពិបាកក្នុងការបន្តសកម្មភាពរបស់ខ្លួននៅក្នុងពេលវេលាដ៏ពិបាកនេះការចាប់ផ្ដើមអាជីវកម្មថ្មីមិនចាំបាច់ទទួលយកការវិនិយោគទុនទាំងអស់ដោយមិនគិតអ្វីសោះនោះទេប៉ុន្តែវាជាការសំខាន់ដើម្បីឲ្យមុខជំនួញមានសុវត្ថិភាពនិងដើម្បីកំណត់ការសន្មតថាទីផ្សារនេះអាចមានការផ្លាស់ប្ដូរ3ប្ដូរភាពខ្លាំងរបស់គូប្រជែងទៅជាភាពខ្សោយពេលខ្លាយជាគូប្រកួតប្រជែងរបស់ eBay ក្រុមហ៊ុន Alibaba ស្ទើរតែមិនអាចប្រកួតប្រជែងនៃប្រព័ន្ធផ្សព្វផ្សាយទីផ្សារប៉ុន្តែត្រឡប់មកវិញក្រុមហ៊ុន Alibaba បានទទួលប្រយោជន៍ពីធនធាននៃក្រុមអ្នកប្រឆាំងពេលណាអ៊ីបាយនិយាយអំពីរបៀបក្នុងការផ្ដួលក្រុមហ៊ុន Alibaba ម៉ាករបស់ក្រុមហ៊ុន Alibaba មានការកើនឡើងជាលំដាប់ជាការពិតណាស់ដើម្បីធ្វើដូចនេះអ្នកត្រូវតែប្រកាសថាផលិតផលឬសេវាកម្មរបស់អ្នកគឺល្អប្រសើរជាងគូប្រជែងរបស់អ្នកនៅពេលដែលមានការប្រកួតប្រជែងមួយដែលគូប្រជែងមានឥទ្ធិពលខ្លាំងអ្នកអាចទាញយកប្រយោជន៍យ៉ាងពេញលេញនៃធនធានប្រព័ន្ធផ្សព្វផ្សាយទីផ្សាររបស់គេ
ដើម្បីនាំយកមកនៅអត្ថប្រយោជន៍សម្រាប់ខ្លួន4ក្រុមដ៏ល្អគឺមិនមែនជាការប្រមូលផ្ដុំអ្នកពូកែទេលោកចេកម៉ានិយាយពាក្យកណ្ដាលលេងសើចពាក្យកណ្ដាលពុតថាមូលធនរបស់ក្រុមហ៊ុនអាលីបាបាកសាងនៃការប្រមូលផ្ដុំភាពគ្មានប្រាជ្ញាគួរឲ្យចាប់អារម្មណ៍មួយលោកចេកម៉ាខ្លួនឯងបានជាគ្រូបង្រៀនភាសាអង់គ្លេសមានសមត្ថភាពតិចតួចណាស់ក្នុងការក្លាយជានាយកប្រតិបត្តិក្រុមហ៊ុនបច្ចេកវិទ្យាមួយដ៏ល្អសហស្ថាបនិកផ្សេងទៀតរបស់ក្រុមហ៊ុនអាលីបាបាក៏ស្រដៀងគ្នាដំបងមានកំហុសត្រង់ថាលោកចេកម៉ាជួអ្នកចាត់ការទូទៅជាអ្នកខ្លាំងមានធម៌ពលនិងសិស្សទាំងអស់នៃសាកលវិទ្យាល័យជាញឹកញាប់គេមើលឃើញថាជាមនុស្សដែលមានលក្ខណៈសម្បត្តិល្អបំផុតទោះជាយ៉ាងណាមនុស្សទាំងនេះមិនបានសហការជាមួយគ្នាបានល្អទេហេតុនេះហើយបានជាបទពិសោធន៍នៃក្រុមហ៊ុនអាលីបាបានៅពេលដែលជ្រើសរើសសម្រាប់គម្រោងគឺចាប់ផ្ដើមឡើងដោយជ្រើសមនុស្សដោយស្របនឹងវប្បធម៌របស់ក្រុមហ៊ុនមិនចាំបាច់បានអ្នកដែលមានសមិទ្ធផលដ៏ឆ្នើមទេ5ជំរុញស្មារតីនៃការចែករំលែករាល់គម្រោងការដូចនឹងពេលចាប់ផ្ដើមផ្សេងទៀតក្រុមហ៊ុនអាលីបាបាបានចាប់ផ្ដើមជាក្រុមហ៊ុនតូចមួយប៉ុន្តែនៅក្នុងឆ្នាំ2007នៅពេលដែលត្រៀមខ្លួនសម្រាប់ alibaba.com IPO គណៈគ្រប់គ្រងបានជួសារធំមួយដើម្បីឲ្យមានកន្លែងអង្គុយគ្រប់គ្រាន់សម្រាប់បុគ្គលិកទាំងអស់ក៏ដូចជាម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុននេះលោកចេកម៉ាបាននិយាយថាបុគ្គលិកនឹងខិតខំធ្វើជាម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុននេះឬយ៉ាងហោចណាស់ក៏គួរតែក្រុមហ៊ុននេះផ្ដល់ឲ្យពួកគេនៅឱកាសដើម្បីព្យាយាមឲ្យបានជាម្ចាស់សមធម៌សប្បុរសធម៌នេះមិនត្រឹមតែមិនធ្វើឲ្យគាត់ក្រប៉ុណ្ណោះទេប៉ុន្តែគឺគាត់កាន់តែមានឡើងហើយបុគ្គលិកទាំងអស់គឺមានភាពស្មោះត្រង់និងធ្វើការអស់ពីលទ្ធភាពដូច្នេះស្មារតីការចែករំលែកដើម្បីឲ្យខ្លាយទៅជាមេរៀននៃការបង្កើតថ្មីដែលមានតម្លៃបំផុតរបស់ក្រុមហ៊ុនអាលីបាបា